ហើយបងអូនជឿមសុខបងកាន់តែនិយាយថាបងអូនអើយបងអូនគួរកុំធ្វើចេះគ្រប់រឿងរហូតដល់ចេះថានាងនេះតកែកែទៅបងនឹងវាឈឺចង់វារត់ចោលចេះដល់ប៉ុណ្ណឹងទៅបងអូនហើយបងអូនវាអសិលធម៌អសិលធម៌ហើយពេលណាក៏ដោយបងអូននិយាយមិនប្រឆាំងទេសម្ដេចតេជោមិនប្រឆាំងទេហើយតកតងសម្ដេចតេជោពេលណាក៏បានដែរដល់ពេលនិយាយចឹងទៅបងប្អូនមួយចំនួនគាត់ថាខ្ញុំមានតំណាក់តំណងជាមួយជើងសុកគ្រប់ពេលការប៉ិតខ្ញុំមានតំណាក់តំណងតាមទេលោកាតែខ្ញុំបានប្រាប់ទៅគេថាដល់ហើយគ្នាបាទជាគ្នាលប់ទៅហើយយើងទៅលប់ជាមួយមិនកើតណាបើគ្នាវាលប់ទៅហើយសូមបីឲ្យមកញើរឿងនេះថាវៀតណាមបានធ្វើនៅស្នើធ្វើរឿងនេះនៅឆ្នាំ95ហើយប្រជុំនៅវៀងចន្ទ95ខ្ញុំសូមចង្អុលបង្ហាញឆ្នាំ95មានពរិយទស្សនកិច្ចប្រការណាព្រះបិតាជាតិព្រះបរមរតនកោដ្ឋព្រះអង្គយាងទស្សនកិច្ចនៅឯវៀងចន្ទគ្មានការប្រជុំកម្ពុជាត្រីភាគីទេកម្ពុជាឡាវនិងវៀតណាមទេបងត្រូវចាំបងកុំធ្វើចេះកុំរឿងបងហៅបងជាបងប៉ុន្តែដោយបងនិយាយមិនអញ្ចឹងបងសាកយករូបភាពបងឯងទៅនេះវិញសូម្បីតែកូនមេនសីហាបងក៏ចេះវាយប្រហារដែរតែកូនមេនអត់តន់ដឹងអីសោះបងក៏ចេះវាយប្រហារពេលបងទៅកសាងជួយជឿដីធ្វើកត់ធ្វើអីបងចេញមកដូចជាវាយប្រហារមកលើបងថាគេមានកម្មវិធីចេះបងកម្មវិធីបងដើរមិនតន់បងពុតជាដើរអត់តន់ពួកអ្នកក្នុងស្រុកដែលគេធ្លាប់កាន់រដ្ឋាភិបាលទេបងកាន់តែមកគ្រួសារមិនគ្រប់គ្រាន់ផងប៉ុន្តែទន្ទឹមនឹងមានកម្មវិធីគ្របដណ្ដប់វាមានគេហៅថាប្រធានសាក់ឬក៏ករណីពិសេសកើតឡើងលេចឡើងដោយជាកូននៅសីហាអញ្ចឹងបើសិនជាប្រសង់ឬក៏អួនសារ៉ាត់មិនយកមកថែតបតើកូននៅនេះតើណាកូននៅនេះតើណាចាំតែចាំវាមានករណីវិសាមញ្ញបែបនេះតែយើងទៅផ្ដល់ការគ្រប់គ្រងហើយពេលដែលទៅជឿដីនឹងពង្រីកគាត់មិនមែនក្រំតែកូនដែនសីហាទេសហគមន៍នៅទីនោះទទួលផលទាំងអស់ទទួលផលទាំងអស់បងត្រូវចាំបងត្រូវចាំហើយពេលខ្លះបងហាក់ដូចជាបាននិយាយមកថាបងជាអ្នកប្រកបប្រជាឲ្យអ្នកណាជេរទៅបងបងអត់ដឹងទេលោកបងអើយខ្ញុំមានការងារច្រើនណាស់ខ្ញុំប្រាប់បានបង Telegram យើងមានជាមួយគ្នាតែប៉ុន្តែ
អ្នកខ្លះមកសំណោពរថានិយាយជាមួយជើងសំងទៅថាទៅហត់មនុស្សកែម្លើងណាហើយបងអូនមើលត្រូវសំឡោកណាបងឯងមើលមើលក្បាលបងឯងឆោហើយភ្នែកក្លេបក្លាប់ក្លេបក្លាប់ដូចទុនសាយចឹងអញ្ចឹងទេបានបងតែថាទំពេកភ្នែកទុនសាយប៉ិនលើបខៃខង្ខើខូចរឹងលំងតាំងពីតូចមកខ្សឹមទៅខូចលួចទាំងថ្ងៃបងត្រូវសម្លោកខ្លាំងហើយបងហ៊ានស្បាត់ទេករណីនេះមកស្បាត់ឲ្យងប់ខ្លួនឯងឲ្យងប់ឆ្កែទៅបានហើយតើរឿងនេះបពុតទេត្រីកោណឥណ្ឌូចិនហើយវៀតណាមចង់ដកខ្លួនកែទៅជាត្រីកោណអភិវឌ្ឍតើវាពុតទេបងហ៊ានស្បាត់ទេបើបងមិនហ៊ានស្បាត់ទេគឺបងនិយាយខុសបងស្បាត់ឲ្យបងមើលហើយបងបញ្ជូនតាម YouTube ក៏បានបញ្ជូនតាម Telegram ដែលយើងភ្ជាប់ជាមួយគ្នាក៏បានដែរនិយាយមកថ្នាក់ដល់ដឹងតាំងពីរឿងស្រីទៅកែនេះកែអានោះប្រុសឈឺរត់ចោលទៅស្លាប់បលយោមកឃើញតែចឹកបងអត់ប្រកាន់ទេតែគ្រាន់តែថាអត់ដឹងវាចឹងខ្ញុំប្រកាសណាខ្ញុំអស់ប៉ុណ្ណឹងហើយហើយសង្ឃឹមថាព្រះរាជគុណប្រសងគ្រប់ផងនឹងបងប្អូនជនរួមជាតិនឹងយល់អំពីអ្វីដែលបានកើតឡើងវាមិនមែនជាការកាត់ទឹកដីឲ្យនរណាទេប្រទេសនេះមួយនេះមួយពង្រឹងព្រំដែនការពារព្រំដែនរបស់ខ្លួនតែយើងត្រូវមានសហប្រតិបត្តិការតភ្ជាប់ការតភ្ជាប់សេដ្ឋកិច្ចរាប់ទាំងឥឡូវនេះតភ្ជាប់ទេសចរជាមួយគ្នាព្រោះឥឡូវនេះផ្លូវទាំងសងខាងគឺល្អរៀងខ្លួនតាមរយៈទូរទស្សន៍ឬអនឡាញដែលកំពុងផ្សាយបន្តផ្ទាល់គឺនឹងទទួលបាននៅការយល់ដឹងអំពីបំណងប្រាថ្នារបស់ប្រទេសកម្ពុជាតែម្ដងដែលដឹកនាំដោយខ្ញុំប្រកាសណាខ្ញុំដែលស្នើទៅឡាវស្នើទៅវៀតណាមគាំទ្របង្កើតឲ្យមានតំបន់ត្រីកោណអភិវឌ្ឍដែលវាបំពេញឲ្យគ្នាជាពិសេសកម្ពុជាទទួលផលប្រយោជន៍ច្រើនទៅលើរឿងនេះមុនមានអគិសនីបណ្ដាជាតិទៅដល់វៀតណាមបានជួយគត់គង់ភ្លើងហើយរតនគិរីហើយមណ្ឌលគិរីហើយកញ្ចេះឡាយជួយគត់គង់អគិសនីឲ្យទៅស្ទឹងត្រែងឥឡូវឡាវបន្ថែមទៅដៃជួយគ្រប់គ្រងទៅខាងព្រះវិហារថ្ងៃក្រោយលទ្ធភាពកម្ពុជាអាចស្នើសូមឲ្យរដ្ឋាភិបាលពិចារណាមើលដោយសារព្រះវិហារក៏ជាប់ជាមួយនឹងឡាវផងដែរតើគួរដាក់ក
ខេត្តព្រះវិហារមួយទៀតចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោណដែលវាផ្សារភ្ជាប់ព្រោះយើងទៅធ្វើស្ពានទន្លេល្ពៅតែធ្វើពីព្រះវិហារទៅទន្លេល្ពៅធ្វើស្ពានរួចហើយខាងទន្លេល្ពៅខាងឡើងយើងចង់រកអន្តទានពីចិនដោយរួមកម្ពុជានិងឡាវសូមអន្តទានរបស់ចិនកសាងស្ពានមួយហើយកន្លែងចំណុចស្ពាននេះបើគ្មានកិច្ចសហការយើងធ្វើស្ពាននៅកន្លែងណាពិតប្រាកដឥឡូវកំពុងតែជ្រើសរើសទីតាំងពិតប្រាកដហើយវាយតម្លៃសុំឲ្យចិនជួយឯឡាវធ្វើផ្លូវដល់ខ្លួនឯងកម្ពុជាធ្វើផ្លូវដល់ខ្លួនឯងសម្រាប់ការតបជាប់កម្ពុជាឡាវតានេះវាមិនមែនជាផលប្រយោជន៍ទេខកពីស្ថានភាពដែលផោះតាបានបង្ហាញអំពីការកាត់ដីឲ្យគេ4ខេត្តក្នុងភាគីម្ខាងទៀតដែលហៅថាកុកសដែលមិនមែនជាជនជាតិដើមរបស់ខ្មែរមានទង់ជាតិដីឡែករបស់ខ្លួនប៉ណ្ណឹងវាគ្រប់កន់ដើម្បីចង្អុលបង្ហាញនៅទោះគាត់ជាតិដែលតឡាការបានកាត់ទោសរួចមកហើយសូមអរប្រគុណចំពោះបងប្អូនជនរួមជាតិដែលបានយកចិត្តទុកដាក់នៅស្រាប់នៅការអធិប្បាយរបស់ខ្ញុំប្រការណាខ្ញុំហើយក៏មានតែខ្ញុំប្រកាសណាខ្ញុំមួយគត់ដែលអាចចេញមកនិយាយបានបែបនេះมันអាចមានអ្នកផ្សេងចេញមកនិយាយបានបែបនេះទេព្រោះរឿងនេះជារឿងកំណត់ពុជ5ដែលចេញពីខួរក្បាលរបស់ខ្ញុំប្រកាសណាខ្ញុំធ្វើចាប់ផ្ដើមតាំងពីផលិតផលសម្រាប់មនុស្សម្នាក់នៅក្នុងតំបន់ត្រីកោណមិនដល់300ដុល្លារឡើងដល់1,300ដុល្លារកាលពីចំនួនប្រមាណឆ្នាំមុនឥឡូវប្រហែលជាឡើងលើសពីនឹងតើវាសមនឹងទទួលតម្លៃហើយតើវាបាត់ភ្នំបាត់ស្អីដោយអ្វីដែលគេបានលើកនេះណែឯងចាំដេកទៅគុកទៅខ្ញុំហ៊ានសន្និដ្ឋានទុកជាមុនថាណែឯងនឹងជាប់គុកណែនឹងជាប់គុកក្រៅពីការពន្យល់ខ្ញុំពន្យល់អ្នកឯងអ្នកឯងមិនយល់ទេតែប្រជាជនទូទៅនឹងយល់នៅបំណងកថានឹងរឿងពុតដែលអ្នកឯងប្រឌិតប្រមាណថ្ងៃនេះ